ឈឺចាប់ធ្លាប់ជួបដល់ឆ្អែតហើយស្បត់លែងបណ្ដោយឈប់ឲ្យអ្នកណាមកក្បែររស់នៅជាមួយភាពអាយកាក៏មិនស្លាប់នោះដែរជាពីងដែលតែងតែប្រាប់ខ្លួនអាយប៉ុន្តែថ្ងៃនេះមិនដឹងថាមកពីហេតុអ្វីគ្មានអ្នកដឹកដៃបែរជាមកដល់កន្លែងទីនេះហើយផ្ដើមរឿងរ៉ាវស្នេហាឆ្លក់វង្វេងដើម្បីតែអ្នកផ្សេងស្ទើរស្លាប់ខ្លួនទីស្រឡាញ់ទឹកភ្នែកថ្មីក្នុងថ្ងៃនេះស្រង់នៅកន្លែងចាំងនិងហើយនិយមមន័យអាយកាไม่ได้